ព្រមទាំងអង្គវិជាដោយរិយមានកាច់បំបាំងបំសំសាចាំចូលកណ្ណាអបតង្ងៃព្រះនិពានងងសូមអនុមោទនាកុសលផលបុណ្យស្ដាប់ធម្មទេសនាគ្រប់គ្រប់គ្នាเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะองค์ខ្ញុំប្រកាសរណាសូមនមស្ការលើកហត្ថវត្តប្រណមឈ្មោះព្រះបរមចំត្រៃភពទ្រង់សាងសំសំបារមីធម៌4អសង្ខ័យកំរៃ100,000កែនកប៉ាដើម្បីលើកស្ទួយជួយយងសត្វដែលកើតវិបត្តិកាត់ខ្លាំងខ្លាឲ្យបានដល់ត្រើយកោយព្រះមហានិព្វានសុខាឯកកន្តៈបង្គំព្រះធម៌បវរសតវិស័យបំផុតដុតមោហន្តអវិជ្ជាកិលេសនិងកងកន់ដែលវាពត់ពឿនសត្វលោកឲ្យបានសាយសាបសូន្យអាប់អស់រលិញរលាស់គោកຕົកដោយប្រទីបទ្វីបត្រៃលោកនៃព្រះមានជោគលោកសំដែងបង្គំព្រះសង្ឃអង្គសាវកសិលខ្ពស់អនាគតថ្លឹងថ្លែងរះគោដំខំប្រឹងប្រែងប្រឹងប្រៀនខ្នះខ្នែងតែងស្មឹងស្មាតរៀនសូត្រធម៌អាសិក្ខាបាលីប្រឡោមលោកីប្រប័យស្អាតຕົកដោយស្រែបុណ្យមានគុណស្អាតនៃអ្នកសង្វាតជឿកម្មផលដោយដូចជាគុណព្រះត្រៃរតសូមឲ្យកំចាត់មេអំបលទុកសោករោគភ័យក្តីកង្វល់វិនាសអត់សល់ពីសពឋានសូមឲ្យភ្នក់ភ្លើងជើងសង្គ្រាមពួកមេអត់ទៀមអំបានមានរលាយរលាស់ពីសពឋានពិភពលោកបានសុខសន្តិភាពតតនន្តរំធម្មង្ទេសេសាមិបំណតអំពីបទនិមសការនេះទៅត្រូវលើអង្គខ្ញុំកណាអាត្មាភាពនិងអរតនីលើកឡើងនៅប្រធមមកសំដែងថ្លែងជាសម្ដាប់ត្រង់ត្រាប់ឲ្យកើតទៅជាបុណ្យគេហៅថាបុណ្យធម្មទានដែលកើតមានក្នុងពិធីបុណ្យការសាមគ្គីរីអង្គាកសាងវត្តវត្តសន្តិវរារាមនៅទីក្រុងវិនសើខេត្តអង់តារីយ៉ូប្រទេសកាណាដា11កក្កដា2015ហើយអាត្មានិមន្តមកពីប្រទេសកម្ពុជាហើយក៏បានមកជួបញាតិញោមទាំងអស់គ្នានៅប្រទេសកាណាដាហើយក៏បានមកទេសនាឬទេសនកិច្ចសិក្សានៅទីក្រុងវិនសើហើយមកដល់នេះក៏ចាំពេលពិធីបុណ្យផ្កាដែលលោកអាចារ្យគណៈកម្មការលោកគ្រូចារតការលោកបានចាត់ចែងបុណ្យផ្កានឹងសម្រាប់ត្រូលទ្រង់វត្តសន្តិវរារាមឬក៏វត្តវិនសើហើយវត្តនឹងបើយើងគិតទៅតាម
ទីកន្លែងគឺស្អាតល្អហ៊ុនសំល្មមនិងញាតិញោមពុទ្ធបរិស័ទធ្វើបុណ្យធ្វើទានគួរជាទីជ្រះថ្លាដើម្បីរក្សាប្រពៃណីជាតិប្រពៃណីសាសនានៅលើទឹកដីនៃប្រទេសកាណាដាហើយតាមលោកអាចារ្យប្រាប់ថាវត្តនេះកើតជាង10ឆ្នាំហើយ11 12ឆ្នាំហ្នឹងណាហើយអូ11ឆ្នាំហើយទីក្រុងវិនសឺហ្នឹងមានខ្មែរយើងដែលរស់នៅប្រមាណជា50ទៅ60គ្រួសារប៉ុណ្ណឹងទេហើយកាលពីដើមមកមានវត្តតែមួយអញ្ចឹងឯងញោមគឺវត្តហ្នឹងគេហៅថាវត្តជាហើយគឺជាង10ឆ្នាំប៉ុន្តែថ្មីថ្មីនេះមួយឆ្នាំពីរឆ្នាំនេះលើថាមានវត្តមួយទៀតឯងញោមបើអញ្ចឹងទីក្រុងវិនសឺហ្នឹងឡើងវត្ត2ហើយហើយខ្មែរយើងមានតែ50ទៅ60គ្រួសារទេហើយមានវត្តដល់តែ2បើតាមអាត្មាថាដាក់វត្ត60ត្មងញោមមកគ្រួសារវត្ត1អញ្ចឹងទៅណាវាស្រួលដែរតាពូបើមាន60គ្រួសារអញ្ចឹងដាក់មកវត្តមកគ្រួសារវត្ត1មកគ្រួសារវត្ត1អញ្ចឹងទៅបង្កើតវត្តអញ្ចឹងទៅញោមហ្នឹងហើយហើយបើអត់មានលោកប៊ូទៅចាប់ប្តីញោមប៊ូត្មងទៅហើយញោមហ្នឹងធ្វើដូនជីទៅញោមប្រោះធ្វើប្រសងអញ្ចឹងទៅប៉ុន្តែមិនជាថ្មីទេខ្មែរនៅទីនេះទោះបីតិចតួចបើយើងគិតពីខ្មែរនៅប្រទេសកាណាដាដូចម៉ង់រ៉េអាល់មានវត្តប្រមាណជា4វត្តប៉ុន្តែខ្មែរគេច្រើនណាស់តំបន់នោះក៏រាប់ម៉ឺនរាប់សែនអញ្ចឹងទៅអញ្ចឹងវាសមរម្យដែរវត្ត4ហ្នឹងហើយដល់វត្តផ្សេងផ្សេងគឺទៅតាមប្រភេទនៅខ្មែរ2 300គ្រួសារ4 500គ្រួសារវត្ត1សម្រាប់ធ្វើបុណ្យធ្វើទានណាជាតនាមតលប្របីនៃជាតិប្របីនៃពុទ្ធសាសនាប៉ុន្តែទីក្រុងវិនសឺនេះអស្ចារ្យតែហ្មងញោមតា50គ្រួសារវត្តដល់តែ2អាត្មាថាបតិចដាក់50វត្តតែហ្មងតើអូដូច្នេះសបញ្ជាក់ឲ្យឃើញថាញាតញោមជ្រះថ្លាជ្រះថ្លានឹងការធ្វើបុណ្យជ្រះថ្លានឹងការបង្កើតវត្តជ្រះថ្លានឹងការកសាងវត្តក៏ប៉ុន្តែបើយើងគិតពីរឿងគុណភាពនៃធម៌សាមគ្គីជាតិធម៌សាមគ្គីសាសនាយើងឃើញថាដូចមិនសូវមាំមួនហេតុអីបានមិនមាំមួនព្រោះបើគិតទៅតាមប្រភេទនៃវត្តបើនៅស្រុកខ្មែរដូចមកភូមិវត្ត2អញ្ចឹងតំបន់ហ្នឹងហ៎មកភូមិវត្ត2អត់មានចានឆាន់ទេលោកញោមព្រោះពុទ្ធបរិស័ទមិនអាចត្រោតត្រង់វត្តឈ្នះទេប៉ុន្តែតំបន់នេះញោមត្រោតត្រង់ឈ្នះ50-60គ្រួសារបង្កើតវត្តដល់តែ2អញ្ចឹងទៅនឹងមើលពីបរិមាណដូចល្អណាប៉ុន្តែបើមើលពីគុណភាពអាត្មាមិនដឹងដែរអូសង្ស័យតែបែកបាក់ទាស់តែងខ្វែងគំនិតគ្នាអានោះមិនជាអានេះមិនជាអញបង្កើតវត្តមួយទៀតទៅដូច្នេះមានន័យថាសាមគ្គីធម៌រវាងខ្មែរនិងខ្មែរហាក់ដូចជាមានការដូចថាមិនសូវជាចោះសំរងគ្នាជួនឯងទំនាស់កាត់ឡើងដោយការមិនឯកភាពគ្នាទំនាស់កាត់ឡើងដោយការមិនយល់អធ្យាស្រ័យគ្នាឬក៏មិនចេះសាមគ្គីគ្នាហើយចេះតែបកើតរឿងបកើតនឹងវាស្រួលទេដោយញោមបកើតកូនអញ្ចឹង
មានដែលយ៉ាប់អីណាយ៉ាប់អរឹងចាំតើញោមណាច្រឡំតកូន5ហ្នឹងញោមស្មានអសូលណាស់ហើយមកឲ្យជ្រួញឲ្យជ្រិញឲ្យឡៅហ្នឹងណាវាដូចគ្នាអញ្ចឹងអារឿងបកកើតវើតនោះងាយតាអញទឿះមួយហែងអញបកកើតវើតមួយអញទឿះមួយហែងបកកើតវើតមួយបកកើតចោលបកកើតឡើងយូយូវាបែកបាក់ធម៌សាមគ្គីរវាងជាតិនិងសាសនាអាត្មានេះទេសនានេះមិនមែនស្ដីឲ្យមិនមែនថាឲ្យញាតញោមនឹងទាស់គ្នាបែកបាក់គ្នាមិនមែនទេអាត្មាតសាលទេញោមដែលមានតែត្រឹម50 60គ្រួសារមានវើតដល់ទៅ2នោះប៉ុន្តែអាត្មាតសាលនឹងសរសើរបរិមាណទេតែគុណភាពស៊ីសងលើញាតញោមមិនចឹងការបកើតវើតមិនជាអ្វីទេញោមប៉ុន្តែការទំនុកបំរុងឬក៏តាវើតដែលយើងកសាងនឹងកសាងដើម្បីអ្វីថាដើម្បីគោរពដើម្បីបដិបត្តិដើម្បីធ្វើបុណ្យធ្វើទានរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌ជាតិវប្បធម៌សាសនាយើងចង់បានអញ្ចឹងពោះនៅសុខខ្មែរញាតញោមទៅតំបានទៅវត្តដូចជាបានសុខបានសុបាយខែបន់ចូលឆ្នាំកាន់បិណ្ឌសពគ្រប់ប្រការតែងទៅទៅវត្តដល់មកដល់កាណាដាឃើញថាញាតញោមក៏នៅតែប្រកាន់ខ្ជាប់ឃើញទេអញ្ចឹងវត្តហ្នឹងគឺជាទីជំរោះណាជាទីបដិបត្តិគោរពបូជាដែលមានប្រពុទ្ធរូបមានប្រសង់ណាមានញាតញោមមកធ្វើបន់ធ្វើទៀននឹងចង់បានអីញោមចង់បានបន់មិនចង់បានមុខមឿតឬក៏មិនចង់បានថាវត្តអញវត្តឯងប្រកាន់បកប្រកាន់ពូមិនទេយើងមកធ្វើបន់នឹងកែចង់បានបន់តើមិនចឹងចង់បានបន់អត់មានចង់បានអីទៅវិញទេហើយចុះបើមិនចង់បានអីទៅវិញចុះហេតុអីបានជាយើងគិតថាវត្តនេះវត្តអញវត្តនោះវត្តឯងវត្តនេះមិនល្អវត្តនោះល្អសួរថាវត្តនៅឯណាដែលល្អញោមក្នុងលោកហ្នឹងវត្តដែលល្អគឺឋិតនៅលើខ្លួនយើងឯនេះទេញោមគឺវត្តបដិបត្តិអាវត្តនេះគ្រាន់តែវត្តខាងក្រៅតើវត្តហ្នឹងផ្ទះគេតើនេះមកគិតពីសកកាណាដាហ្នឹងគេផ្ទះតើប៉ុន្តែយើងសន្មតទៅជាវត្តដោយយល់ថាកន្លែងនេះសម្រាប់ធ្វើបុណ្យធ្វើទានមិនយល់ថាកន្លែងវត្តនឹងសម្រាប់ទឿះគ្នាណាឲ្យតែកន្លែងវត្តដឹងតែកន្លែងទឿះគ្នាមិនបាច់ចាំហៅវត្តធ្វើអីដាក់ឈ្មោះតែកន្លែងទឿះគ្នាចាំមកទៅអូមិនបាច់ចាំដាក់តែឈ្មោះវត្តទេដាក់តែកន្លែងទឿះគ្នាមិនវត្តទឿះគ្នាឯណាមិនព្រះទឿះគ្នាឯណាគឺមនុស្សណាហើយបើមើលពីជនជាតិគេផ្សេងផ្សេងញោមឲ្យតែមើលវត្តគេវត្តចិនវត្តយួនវត្តថៃគេសាមគ្គីគ្នាវត្តទេញោមអើយដី70ហិកតាឯងក៏មានដែរគេធ្វើកើតគេកសាងកើតដោយសារអីដោយសារគេមានការគោរពបដិបត្តិមានវត្តនៅក្នុងខ្លួនបើអញ្ចឹងដល់កាលណាគេមានវត្តបដិបត្តិគោរពនៅក្នុងខ្លួនគេចូលវត្តគេអត់ទើសគ្នាឃើញទេហើយដល់គេអត់ទើសគ្នាគេសាមគ្គីគ្នាវត្តនោះវាចេះតែរេចចម្រើនចេះតែកើតហើយដល់យើងឯនេះអត់មានវត្តក្នុងខ្លួនទៅចូលវត្តខាងក្រៅទៅទើសចិត្តអញទើសឃើញទេទើសវត្តទើសជាមួយវត្តហ្នឹងឯងសូវទើសមួយព្រះទៀត
អូយតាំងថាអូព្រះវត្តនោះអត់ប្រកែទេអត់ល្អទេនោះអញតែប្រកាសព្រះឯនោះបានល្អប្រកាសចុះប្រកាសឡើងព្រះមិនព្រះវាទៅជាប្រែអស់ទៅណាញោមបាត់ធัวអូព្រះសាមគ្គីរួមគ្នាសេចក្តីសុខចម្រើនគ្រប់បរិបត្តិនៅក្នុងខ្លួនអូយតើធัวប្រែធัวព្រៃធัวអីចូលវាទៅជាបែកប្រប្រោកប្រប្រាចវាទៅជាតតូចតតាចអញ្ចឹងញោមឃើញទេអត់ដែលវត្តខ្មែរនៅក្រៅប្រទេសណាបានធំដុំគេទេដោយសារអីដោយសារបែកបាក់សាមគ្គីគ្នាមិនរួមគ្នាអញ្ចឹងឯងចានប្រកាន់បកប្រកាន់ពូប្រកាន់វត្តអញប្រកាន់វត្តឯងប្រកាន់លោកអញប្រកាន់លោកឯងឃើញទេអូលោកអញល្អអូលោកឯងនោះអត់ល្អអត់បើលោកអញល្អលោកឯងមិនល្អបើញាតញោមចង់ល្អញោមទៅបួសធ្វើលោកអញល្អវិញទៅញោមប្តីអញនឹងល្អនឹងឲ្យប្តីញោមមកបួសម្ដងទៅឲ្យល្អណាបើថាលោកអញមិនល្អលោកឯងល្អបញ្ជូនកូនបញ្ជូនប្តីមកបួសឲ្យអស់ទៅមកទៅថាអត់ទេតែយើងគ្មានវត្តនៅក្នុងខ្លួនតែចូលទៅវាទើសអញ្ចឹងជាងអៀតអញ្ចឹងហួយវត្តប្រពន្ធណាណៃអញ្ចឹងបើមានមនុស្សចង្អៀតចិត្តចូលមកចង្អៀតភ្លាមឡើយចង្អៀតចង្អៀតគេចង្អៀតឯងហ្នឹងហើយបើចៅអត្តកាចង្អៀតទៀតគណៈកម្មការចង្អៀតទៀតអាចារ្យចង្អៀតទៀតរិតតែចង្អៀតមែនតើនោះអាត្មាមកវិស្រុកខ្មែរនេះក៏ចូលបានដែរវត្តធំណាវត្តធំប៉ុន្តែมันប្រកាសថាវត្តនោះតលាយជូនអីក៏ហៅថាធំតវត្តប៉ុន្តែចង្អៀតចិត្តឃើញនេះប្រកាន់បកប្រកាន់ពូអាត្មានឹងមកក្រៅប្រទេសតែញាក់តែញោមវត្តខ្លះគឺអត់ស្វាគមន៍ទេគេថាអាត្មានឹងលោកចង្រៃចូលវត្តគេទៅខ្លៃលោកចង្រៃដល់វត្តគេឃើញទេអញ្ចឹងបើញោមចោទថាអាត្មាចង្រៃចឹងអាមេរិកឲ្យអាត្មាចូលនោះក៏អាមេរិកចង្រៃដែរចុះកាណាដាឲ្យអាត្មាចូលប្រទេសកាណាដានោះអញ្ចឹងកាណាដានេះចង្រៃអស់ហើយចឹងបើទៅជាងឯងលោកចង្រៃគេថាអើចង្រៃមែនហ្នឹងនៅស្រុកខ្មែរឃើញតែណាគេឯងគង់ក្នុងវត្តទីស្ងៀមគេស្ងាត់ឲ្យលោកឯងនឹងទៅស្អីបាតកម្មមិនណាការពារសិទ្ធិមនុស្សការពារដីធ្លីការពារប្រៃឈើការពារយុត្តិធម៌សង្គមហ្នឹងលោកនឹងចង្រៃផុតលេខត្មងណោចង្រៃយ៉ាងម៉េចគេថានាំຕົកដល់គេណានាំຕົកយ៉ាងម៉េចគេថាគេមិនបានដេកមិនបានពូនដោយសារតែលោកហ្នឹងអូដោយសារតែលោកណាព្រោះអាត្មាមានដែលទៅស្រែកជំទាលក្នុងផ្ទះញោមតញោមកុំដេកឯណាញោមកុំហូបបាយឯណាអត់មានសោះហ្នឹងគ្រាន់តែទៅទេសនាថាកុំប្រើហិង្សាកុំរំលោភសិទ្ធិមនុស្សកុំវាយដំច្រំភៀកកុំលួចប្លន់ណាកុំកាប់សម្លាប់គ្នាគ្រាន់តែទេសនាអញ្ចឹងតើញោមអាម៉េចបានថាចង្រៃអញ្ចឹងលោកអត់ចង្រៃតើតែទៅទេថាញោមឯងបាញ់គ្នាហ្មងសម្លាប់គ្នាហ្មងលួចប្លន់គ្នាហ្មងអានឹងបានអត់ចង្រៃឬយ៉ាងម៉េចនេះវាចង្រៃអញ្ចឹងបានជាស្រុកយើងវាចេះតែបែកបាក់វាចេះតែទាស់តែងវាចេះតែខ្វែងគំនិតគ្នាវាអត់រីកចម្រើនញោមញោមឃើញនេះមានអីរីកចម្រើនណាបើសិនជាខ្មែរចេះសាមគ្គីគ្នាចេះជួយគ្នាចេះស្រឡាញ់គ្នាប្រទេសកម្ពុជាគ្មានបរទេសណាលួចប្លន់ឆ្លៀនពៀនសំបីតាមួយចំអាមគឺគ្មាននេះប៉ុន្តែអត់ទេអាខ្មែរមួយនឹងជួនអីវាយខ្មែរគ្នាឯងការពីអរិញខ្មាំងឯនោះក៏មានដែរឃើញទេដូចញោមនេះញោមសិតរត់ចេញទៅជំរំមកនេះសិតនៅប្រទេសអត់បាន
ណារត់កាត់ក្របបែកក្របបេដល់ជំរំទៅអាមេរិកកាណាដាគេទៅជួយសង្គ្រោះគេអាណិតហើយយកញោមទៅទីនោះមកដាក់ទីនេះអូផ្ទះក៏គេឲ្យណាម្ហូបអាហារការសិក្សារៀនសូត្រសពគ្រប់ប្រការគឺមានសិទ្ធិសេរីភាពគ្រប់គ្រាន់ប៉ុន្តែជួនអីមកដល់ទីនេះហើយញាតញោមនៅតែប្រកាន់អត់រួមរុំគ្នាខ្មែរតន្ទិចទើសគ្នាវល់នឹងឯងគ្រប់តាវើតនឹងឯងញោមនឹងឯងអាត្មាទៅកន្លែងណាក៏ដូចកន្លែងណាអញ្ចឹងអាត្មាយល់ថាវើតគ្រាន់តែជានាមបញ្ញត្តិគ្រាន់តែជាឈ្មោះវើតគ្មានទំនាស់វើតគ្មានចង្រៃអីទេមនុស្សទេដែលមានទំនាស់មនុស្សទេដែលមានចង្រៃគឺរញ៉ៃរញ៉ៃរញ៉ាំរញ៉ៅឬក៏មិនត្រូវរូវគ្នាគឺដោយសារការបែកបាក់ធัวសាមគ្គីសាមគ្គីដោយកាយធ្វើអីក៏កើតដែរជួយគ្នាទៅយំម្ដាយមកជើងម្នាក់ទៅដោយស្រុកខ្មែរពីដើមមកលើកតនុបលើកបលាយលើកជីកស្រះមិនដែលមានអាឡានទៅជោកផងតែមនុស្សតើយំបកីមួយជាប់មួយចនិចមួយជីកនោះតនុបបលាយស្រះទឹកដាក់តាមេក្រូប្រកាសលោកប្រកាសមកនេះឥឡូវដេកចាំមើលយំមួយថ្ងៃបើមិនបាន 20,000 គឺអត់ទៅជីកប្រកេនលោកទេណាឃើញទេខុសពីមុនអត់សាមគ្គីគ្នាហើយទីនេះក៏ដូចគ្នាសាមគ្គីដោយកាយញោមក៏សាងញោមជួសជុលញោមធ្វើទៅសាមគ្គីដោយវាចាវាចានឹងព្រមព្រៀងគ្នាណានិយាយគ្នាពិភាក្សាគ្នាបើមានទំនាស់ទាស់តូចធំអីប្រជុំគ្នាពិភាក្សាគ្នាដោះស្រាយរួមគ្នាសាមគ្គីដោយចិត្តចិត្តយើងគិតធ្វើអីឲ្យព្រមព្រៀងគ្នាថាយើងគិតកសាងវត្តហើយវត្តនឹងកសាងដើម្បីអីថាដើម្បីជួយសង្គមផងជួយជាតិផងជួយសាសនាផងជួយសហគមន៍ខ្មែរយើងនៅទីនេះផងហើយនឹងជាកន្លែងបុណ្យកុសលញោមឃើញទេគាត់តែប៉ុណ្ណឹងតាញោមបើនិយាយពីបុណ្យនឹងអាត្មាដើរបុកតែបុណ្យហ្នឹងពូមិនដឹងយោតាណាអស់ទេបុណ្យគ្រប់តែកន្លែងហ្នឹងពូប៉ុន្តែបាបក៏អាចគ្រប់កន្លែងដែរកាលណាយើងមិនចេះធ្វើបន់គឺញោមដែលលើពាក្យគេថាធ្វើបន់ទើសគ្នាហ៎ណាហើយជឿបើលើបើថាធ្វើបន់ទើសគ្នាចាំបាច់ប្រើពាក្យថាធ្វើបន់ធ្វើអីបោះប្រូក្រាមថាធ្វើបាបត្មងទៅណាមកពីចិត្តយើងញោមទឹកភេកយើងឬក៏បើនិយាយទៅថាកិលេសតោសៈចរិតលោភៈចរិតមោហៈចរិតអ្នកខ្លះគឺចេញមកចរិតជាតោសៈគឺខឹងក្រេវក្រោតច្លោតតោតូនអ្នកខ្លះចេញជាមោហៈចរិតគឺវង្វេងវង្វឿនភឿនច្រឡំមិនយល់ការប៉ិតមិនដឹងល្អអាក្រក់បាបបុណ្យគុណទោសអ្នកខ្លះគឺលោភៈចរិតគឺដឹងតែលោភលួនណាលោបលួនអញ្ចឹងទៅអញដឹងតែបិជូលទេអារឿងចាញ់ណូហ្មងញោមដឹងតែបិជូលហើយដល់អញ្ចឹងទៅវាជួនអីវឺតហ្នឹងក៏វាคลายទៅជាកលែងមួយដែលមានបញ្ហាប៉ុន្តែបញ្ហាបើយើងចេះយកបញ្ហាមកដាក់លើតុកហើយដោះស្រាយអត់អីទេតែញាតញោមមិនចេះដោះស្រាយមិនចេះប្រឈមមុខចំពោះបញ្ហា
យូរយូរទៅវាអាចទៅជារិចរៀលដាលបញ្ហាខ្លះកើតមកពីលោកបញ្ហាខ្លះកើតមកពីអ្នកដឹកនាំអាចារ្យគណៈកម្មការហើយបញ្ហាខ្លះគឺកើតមកពីបរិស័ទប្រកាន់បកប្រកាន់ពួកប្រកាន់ក្រុមក្រុមអានេះអញ្ចេះក្រុមអានោះអញ្ចោះប្រហែលអញ្ចឹងមែនឯងញោមវត្តខ្លះគេប្រកាន់គេមិនអោយអាត្មាចូលអញ្ចឹងប្រហែលជាគេប្រកាន់ទៅឲ្យលោកនឹងអត់ល្អឬក៏គេថាលោកនឹងលោកដោយអាត្មានិយាយខាងដើមនឹងលោកចង្រៃលោកប្រឆាំងអញ្ចឹងណាអញ្ចឹងវត្តគ្មានបកគ្មានពួកគ្មានក្រុមទេពាក្យថាវត្តគឺកន្លែងប្រតិបត្តិអ្នកណាក៏ដោយចូលមក8ទឹះណាញោមអោយតែចូលមកធ្វើបុណ្យកុំតែចូលមកធ្វើបាបហើយបើចូលមកធ្វើបាបមិនបាច់ចូលទេទៅចូលឯកន្លែងផ្សេងហ្មងណាមកកណូណាអាកន្លែងបាបកន្លែងណាក៏មានដែរញោមមិនខ្វះទេប៉ុន្តែកន្លែងបុណ្យវាអាចខ្វះបើញាតញោមមិនចេះធ្វើបុណ្យខ្វះតែបើញាតញោមចេះអត់ទេបុណ្យនៅក្នុងចិត្តរក្សាកាយវាចាចិត្តឲ្យតែល្អស្អាតបរិសុទ្ធវាចាអំពើអាក្រក់អំពើបាបអំពើទុច្ចរិតបុណ្យនេះឃើញទេញោមសួរធ្វើហ្នឹងមានអីប្របាកអញ្ចឹងអាត្មាយល់ថាទាស់គ្នាមិនមែនមកពីបុណ្យទេមកពីបាបទេញោមកុំបន្ទោសបុណ្យហើយទាស់គ្នាក៏មិនមែនមកពីវត្តដែរមកពីមនុស្សអូអញ្ចឹងសុំឲ្យខ្មែរយើងចេះស្រឡាញ់គ្នាចេះរួបរមគ្នាកុំប្រកាន់ណាកុំប្រកាន់តែធ្វើបុណ្យណាស់អូបនវត្តណាវិញវត្តវេនសើចាស់ហើយអើទៅមកមក50 60គ្រួសារមកអញ្ចឹងមកអូបើថាវត្តថ្មីវាកើតអើកើតមកក៏ល្អដែរតោះទៅធ្វើបនវត្តថ្មីទៀតវាអញ្ចឹងទៅវាមានតែស្អីញោមលោកក៏ល្អវត្តក៏ល្អបរិស័ទក៏ល្អហើយបើលវលថាវត្តនេះមិនកើតវត្តនោះកើតគឺអត់ទេញោមអ្នកដែលមិនកើតគឺខ្លួនឯងនឹងឯងមិនកើតអ្នកដែលយល់អញ្ចឹងគឺអ្នកនឹងឲ្យនៅប្រកាន់ប្រពុតលោកមានឲ្យយើងប្រកាន់ណាញោមណាអត់ឲ្យយើងប្រកាន់តែឲ្យលះសេចក្តីប្រកាន់លះសេចក្តីប្រកាន់នឹងយ៉ាងម៉េចខ្លះញោមយើងរាល់ថ្ងៃដោយសារតែនៅកិលេសហ្នឹងឯងបើនៅប្រកាន់ប្រកាន់ថាអត្តាតួខ្លួនតាមពិតប្រពុតលោកសំដែងថាអនត្តាតើនេះមិនខ្លួនណាប៉ុន្តែយើងប្រកាន់ថារបស់យើងយើងប្រកាន់ថាផ្ទះយើងឡានយើងដីយើងទ្រព្យសម្បត្តិយើងដោយសារវាជាកម្មសិទ្ធិរបស់យើងប៉ុន្តែទីបំផុតសេចក្តីប្រកាន់របស់យើងណាញោមដែលថាយើងសំបីតែខ្លួនយើងក៏វាស្លាប់ដែរហើយជារបស់យើងមិនក៏យើងមិនបជាថាណែភ្នែកអើយកុំងឹតតជាអើយកុំថ្លង់ណាខ្លួនប្រានជើងដៃអើយកុំឈឺបជាវាអញ្ចឹងទៅបើជារបស់យើងប៉ុន្តែអ្វីវាមិនឋិតថេរទៀងទាត់គឺវាមិនមែនរបស់យើងនឹងឯងបានវាអត់ស្ដាប់បជាយើងនោះខ្ញុំឃើញទេផ្នែកចេះតាងឹតទៅងឹតទៅតជាចេះថ្លង់ទៅហូចជើងញោមស្ពឹកសពួនចុកចាប់សពគ្រប់ប្រការទីបំផុតដល់នៅសេចក្តីមរណាដល់នៅសេចក្តីស្លាប់ហើយដល់ស្លាប់ទៅយ៉ាងម៉េចប្រកាន់ទៀតទេមើលប្រកាន់ថាអញទៀតទេហ្នឹងមើលប្រកាន់ថាវត្តអញទៀតទេមើលប្រកាន់ថាឯងប្រកែអញមិនប្រកែទេគ្មានអាណាប្រកែទេតែងាប់ទៅនឹងវាបាត់ហើយញោមគ
េដុតឆេះដូចតែគ្នាហ្នឹងកុំប្រកាន់ដោយសាររឿងប្រកាន់ហ្នឹងអីបានជាទាស់គ្នាហ្នឹងញោមប្រកាន់ថាណែអញមានលុយណែអញមានអំណាចណែអញនាយករដ្ឋមន្ត្រីណែអញស្ដេចហើយស្ដេចនឹងស្អីនាយករដ្ឋមន្ត្រីនឹងស្អីមនុស្សដូចតែគ្នាតាណាគ្រាន់តែជាឈ្មោះជានាមបញ្ញត្តិដកតែសេចក្តីប្រកាន់ចេញអត់អនិច្ចំទុកខੰងអនត្តាតែប៉ុណ្ណឹងបញ្ញខណ្ឌ5ណាធាតុទាំង4ដីទឹកភ្លើងខ្យល់មានអីញោមមើលប៉ុន្តែធម្មតាជីវិតរស់នៅវាត្រូវតែមានការប្រកាន់ខ្លះខ្លះអញ្ចឹងឯងប៉ុន្តែយើងត្រូវយល់សេចក្តីប្រកាន់ឲ្យវាប្រកបដោយសមាធិប្រកាន់ថាយ៉ាងម៉េចធម្មតាយើងប្រកាន់ទ្រព្យសម្បត្តិរបស់យើងយើងតែងតែថែទាំឲ្យมันអញ្ចឹងបើយើងមិនថែទាំវាបាត់បង់យើងប្រកាន់ថាទឹកដីប្រទេសជាតិកម្ពុជាជាទឹកដីរបស់យើងអ្នកឯងចូលមកលួចចូលមកប្លន់ចូលមកឈ្លានពានអត់បានទេយើងការពារអពុទ្ធលោកឲ្យយើងការពារតាមិនថាដោយអាត្មាសំដែងមិញថាកុំប្រកាន់កុំប្រកាន់មិនទេពាក្យថាកុំប្រកាន់ហ្នឹងគឺជាសច្ចធម៌ជាអរិយសច្ចញោមជាអរិយសច្ចជាសេចក្តីពិតប៉ុន្តែធម្មតាលោកយធម៌និងលោកកតរធម៌ពពុទ្ធលោកសំដែងគឺមានន័យខុសគ្នាប្រយោជន៍បច្ចុប្បន្ននិងប្រយោជន៍បរលោកគឺខុសគ្នាប្រយោជន៍បច្ចុប្បន្នលោកឲ្យយើងប្រឹងរោគប្រឹងរៀនប្រឹងធ្វើការណាប្រឹងថែរក្សាការពារអញ្ចឹងឯងប៉ុន្តែទីបំផុតទៅយើងត្រូវយល់ប្រយោជន៍បរលោកមួយទៀតគឺទ្រព្យសម្បត្តិលុរហូតដល់ខ្លួនប្រាណយើងក្តីគឺมันឋិតថេរជារកាលទេកើតចាស់ឈឺស្លាប់អញ្ចឹងយើងដកសេចក្តីប្រកាន់មួយចំណែកគឺយើងកសាងធ្វើអំពើល្អធ្វើបុណ្យឲ្យទានរក្សាសិលណាអរិយទ្រព្យទាំង7ណោះកសាងអរិយទ្រព្យទាំង7វិញអាទ្រព្យបច្ចុប្បន្ននេះមិនមែនជាអរិយទ្រព្យទេនេះគេហៅថាបញ្ញត្តិទ្រព្យឬក៏លោកយៈទ្រព្យលោកយៈធិណੰណាឯលោកកតរៈធិណੰគឺសំដៅលើទានសិលភាវនាសេចក្តីល្អផ្សេងផ្សេងញោមអញ្ចឹងបើយើងយល់អញ្ចឹងមិនចេះទាស់គ្នាទេញោមខ្មែរដូចគ្នាតាបងអើយសុខសប្បាយជានីទេហើយជួបបើឃើញគ្នាញ៉ែអាហ្នឹងឆ្កែតែហ្មងហ្នឹងញោមមិនមែនខ្មែរទេណាសូមបែរតែឆ្កែស្រុកនេះឃើញគ្នាក៏វាហេឡូដាក់គ្នាដែរណាញោមវាហ្វ្រេនដាក់គ្នាដែរហើយយើងជាមនុស្សយើងជាខ្មែររឿងអីទៅទាស់គ្នាកុំទាស់គ្នាសាមគ្គីជាតិគឺយើងយកជាតិជាធំជាតិយើងគឺជាតិខ្មែរជាតិយើងគឺពូជអង្គរពូជអង្គរគឺពូជខ្លាំងពូជប៉ាកែពូជរឹងមាំពូជសាមគ្គីហើយដោយសារតែយើងបាត់អាពូជសាមគ្គីបាត់អាពូជខ្មែរអង្គរនឹងឯងបានវាคลายពីមហានគរចក្រភពអង្គរញោមប្រទេសខ្មែរពីដើមធំណាស់ឥឡូវនេះនៅសល់ប៉ុណ្ណាញោមมันស្មើនឹងខេត្តអង្តារយោមួយទេហើយសួយមិនស្មើនឹងទីក្រុងវិនសរនេះមួយប្រទេសខ្មែរខ្ញុំឃើញហ៎ហើយសារអីបាត់បង់អាពូជសាមគ្គីនឹងឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទនៅក្រៅប្រទេសក្នុងប្រទេសយើងត្រូវរឹងមាំត្រូវសាមគ្គីគ្នាហើយវឹកឥឡូវហ្នឹងគឺបនផ្កាកសាងឬក៏ត្រោទ្រង់វឹកណាវឹកសន្តិវណ្ណារាមឬក៏វឹកវិនសរវិនសរចាស់
អូមានអាចាស់មានអាថ្មីគ្រប់តកន្លែងហ្នឹងឯងញោមវឺតខ្លះមិនត្រឹមមានវឺតចាស់វឺតថ្មីទេមានវឺតជឿនលើវឺតជឿនក្រោមទៀតនោះអាជឿនលើនោះវឺតមួយវឺតតែមួយណាប៉ុន្តែអាជឿនលើនោះវឺតមួយនេះអាជឿនក្រោមនេះអាបេះសមិនជឿនក្រោមហ្នឹងវឺតមួយទៀតអញ្ចឹងវឺតតែមួយបែកជាពីរហើយសួរថាចាមិនចិននៅយូរនេះអត់ទេខ្មែរហ្នឹងឯងញោមខ្មែរហ្នឹងឯងលោកយើងហ្នឹងឯងលោកខ្មែរហ្នឹងឯងណាហើយដល់អញ្ចឹងលោកមួយគឺតគួងនៅក្រោមមកដល់តគួងនៅក្រោមក៏តាកតងញាត់ញោមកទៅតែក្រោមហ្នឹងឯងដល់លោកមួយគឺនៅលើគេរៀបអាសនៈពុទ្ធរូបគេណាតបតែងសពគ្រប់ញាត់ញោមកតលោកអញគឺលើហ្នឹងឯងដល់ពេលលោកអញចុះលោកអញឡើងញាត់ញោមក៏អញ្ចឹងដែរឃើញទេវឹតអញវឹតឯងវឹតតែមួយពីរវឹតជាន់លើជាន់កោអាសូណាញោមហើយដល់ពេលអានិជឿនលើនឹងគ្នាគួងនៅលើអាហេតអីអីមកនៅក្រោមមកហើយដល់លោកគេនៅក្រោមគេខំគេបិទហេតអាក្រោមនឹងគេថានឹងបោះគេហើយលោកឯលើនោះក៏លងីគាត់មានភ្លើងគាត់មានហេតដល់ចឹងទេតបលិះបលិះមកវិសូថាមូលហេតអីថាដាច់ហេតដល់បលិះគេដើររមើទៅហេតមានដាច់ណាគេបិទតាដល់ពេលលោកថាអើគេបិទនឹងអីចុះមិនក៏បិទគេថាមកពីទឿះគ្នាមកពីមិនត្រូវគ្នាដល់បលិះវាខឹងវាផ្ទះតែមួយគ្រួសារតែមួយពូជខ្មែរតែមួយមិនបានទៅទៅជាទាស់គ្នាបែកបាក់គ្នាអញ្ចឹងបលិះវាខឹងយូរយូរវាបិទឲ្យតាំងពីហ្មងបិទតាំងអាលើបិទតាំងអាក្រោមណាចេញសិនណាបើថាចរចាមិនត្រូវគ្នាសម្រោះសម្រួលមិនត្រូវគ្នាម្ដងជា2ដងជា3ដងមិនត្រូវគ្នាគេបិទទៅញោមគេបិទណាអត់តាំងស្ពាយប្រវិចតរោញោមអើយអាថ្មអត់មានវឹតនៅទេជួនអីមកពីលោកដែរញោមចង្រៃផុតលេខតែហ្មងអាលោកអញ្ចឹងគឺចង្រៃតែហ្មងហើយជួនអីក៏មកបញ្ញាបញោមដែរនាំលោកចង្រៃលោកអញលោកឯងនឹងឯងយូរយូរទៅចង្រៃផុតលេខគឺញោមនឹងឯងញោមលោកនេះមិនជាលោកនោះជានឹងឯងហើយជួនអីអាចារ្យគណៈកម្មការអ្នកដឹកនាំដល់អញ្ចឹងចែកព្រះគ្នាញោមចែកវត្តគ្នាចែកទីតាំងគ្នាចែកដែនជំរកគ្នាអញ្ចឹងវានាំឲ្យអាប់អោនកតយុះពូជខ្មែរយើងញោមខ្មែរនឹងមកពីស្អីខេមរៈខេមរៈនោះប្រែតែខ្សែមខ្សានមានន័យថាបានអីមកចែកគ្នាហូបញោមមើលខ្មែរជាដូនជាតាយើងស្លឹកគ្រីមកគុំហូបមកភូមិកសាំង7ចែកគ្នាហូបញោមឃើញបានអីត្រីសាច់ពីព្រីពីផ្សៃមកចែកគ្នានេះខ្មែរពីដើមញោមអូចខ្មែរឥឡូវអត់បានទេញោមតាជីមកគុំស្លឹកគ្រីមកគុំក៏ទឿះគ្នាប្តឹងដល់តុលាការដែរអូអាគីនលបងជឿបគ្នាហ្នឹងជួនអីគ្រាន់តែមឿនខាងនេះចូលទៅមឿនខាងនោះដេញគប់មឿនគ្នាជួបមកមនុស្សមិនត្រូវគ្នាណូអានៅលបងជាប់គ្នាដល់មិនត្រូវគ្នាស្អប់តាំងពីមឿនតាំងពីកោតាំងពីជ្រូកហើយជ្រូកមឿនកោនឹងវាដឹងស្អីវាតែយើងអន់ជាងកោជាងមឿនជាងទាទៀតដែលវាចេះស្រឡាញ់គ្នាវាចេះរាប់អានគ្នាហើយយើងភូមិផងរបងជាមួយណា
ខាងនោះគេ hello ដាក់ខាងនេះខាងនេះ hello ទៅខាងនោះទៅមានទីណាញោមដល់អានេះបចោដាក់គ្នាមនុស្សខ្មែរញោមវាខូចពូជវាខូចពូជហូចដោយសារតែខូចពូជនឹងបានពូជយើងជាតែស្អុយកើតមកស្អុយពូជយើងវាអត់ដោះអត់លូតលាស់ពូជខ្មែរតែមួយញោមឃើញប្រមាណពូជឥឡូវបែកខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលហើយសួរតើខ្មែរលើក្តីខ្មែរក្រោមក្តីខ្មែរកដាលនឹងខ្មែរអីនឹងខ្មែរតែមួយពូជខ្មែរអង្គតែមួយតើហើយចាំមិនបានជាអាមួយលើអាមួយក្រោមអាមួយកដាលថាអានឹងមកពីបាត់ពូជមកពីបែកពូជគឺបាត់បងណាបាត់បងបាត់បងទឹកដីប្រទេសជាតិរួញទូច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 មិនសល់តិចបាទអាតិចនៅនោះមកដល់ឯនេះទៅនៅតែតិចទៀតញោមឃើញហ៎គាត់តែជាសច្ចៈធัวធัวប៉ិតអាត្មាអត់មានប្រកាន់វត្តនេះវត្តនោះទេវត្តណាក៏ដោយនៅក្រៅប្រទេសហ្នឹងឲ្យតែគេ hello welcome អាត្មាចូលហើយបើគេថា no លូនសវត្ត no អាហ្នឹងអត់ហ៊ានចូលទេខ្លាចត្រូវដុំថ្មទេតើញោមមិនសួរទេនៅស្រុកខ្មែរក៏ត្រូវដុំថ្មត្រូវដបងមិនស្រុកខ្មែរហើយសួយត្រូវដែរណាប៉ុន្តែស្រុកនេះអត់បានទេញោមណាអត់បាននេះគឺគោរពច្បាប់มันអាចធ្វើអ្វីផ្ដេសផ្ដាសដោយស្រុកខ្មែរបានទេណាស្រុកខ្មែរគឺអាចធ្វើបានអាត្មានេះគេហាម5វត្តញោមដឹងណាពីមុនមកវត្តមកស្រុកខ្មែរគេហាមមិនអោយនៅសពគ្រប់ប៊ូយូយូទៅប៊ូយូយូទៅកាន់តែយូទៅអត់មានវត្តនៅញោមមើលដោយសារអីដោយសារគេគិតថាយើងប្រឆាំងចឹងឯងអាត្មាមិនប្រឆាំងនឹងបុណ្យទេណាបើញោមធ្វើបុណ្យនេះធ្វើអំពើល្អអាត្មាមានដែលប្រឆាំងណាបើធ្វើបាបប្រឆាំងពួកប្រពុតលោកឲ្យប្រឆាំងអញ្ចឹងប្រពុតលោកបង្រៀនពុទ្ធបរិស័ទបង្រៀនប្រសងបង្រៀនអ្នកកាន់ប្រពុតសាសនាឲ្យប្រឆាំងជាមួយនឹងបាបណាបាបជាសត្រូវដល់កុសលធម៌ញោមឃើញទេអញ្ញោមមានដែរប្រឆាំងជាមួយបាបហ៎ញោមទាំងអស់គ្នាមានសម័យពុទ្ធកាលមានមាណពម្នាក់ក្រមហាក្រញោមរោគតង្កហូបគ្មានហើយសម័យថ្ងៃមួយប្រពុតលោកនិមន្តមកហើយនាំទាំងព្រះភិក្ខុសង្ឃ500អង្គត្រាច់ចរកោចរមកកាន់ទីភូមិមួយដូចភូមិវៀនសើយើងអញ្ចឹងហើយអ្នកស្រុកអ្នកភូមិគេដើរបកោប្រកាសវើយញាតញោមបងប្អូនអើយនរណាជឿខ្លាគេហៅថាធ្វើទៀនធ្វើចង្ហាន់គេហៅថាកាន់អង្គណាធ្វើបន់កាន់អង្គហ្នឹងគឺយកមួយអង្គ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 ដើម្បីទំនុកបម្រុងហើយដល់ពេលមាណពហ្នឹងគ្នាក្រញោមកំពុងទៅបងសំណាញ់បងឮគេបកោប្រកាសអញ្ចឹងកើតចិត្តជ្រះថ្លាកើតចិត្តជ្រះថ្លាប៉ុន្តែមិនដឹងទៅយកលោកមកអង្គមិនបើលោកបើខ្លួនឯងអត់ទាំងអីហូបនោះដល់អញ្ចឹងដាច់ចិត្តតែមកញោមគ្រាន់តែដាច់ចិត្តគឺច្បាំងនឹងមច្ឆរិយធម៌អាចិត្តកំណាញ់ហ្នឹងថាវើយើងក្រណាស់កុំធ្វើបន់ស៊ីជោពេកប្រយ័ត្នដាច់បាយខ្លួនឯងឃើញទេអាសេចក្តីកំណាញ់ណាបាបណាដល់បន់គេថាទេទោះជាក្រក៏ត្រូវតែធ្វើដែរ
ច្បាំងចោះច្បាំងឡើងរហូតដល់ចិត្តបន់ច្បាំងឈ្នះក៏ទទួលយកកាន់មួយអង្គថាអ្នកចាត់ចែងបន់លោកអាចារ្យគណៈកម្មការឲ្យខ្ញុំសុំលោកមួយអង្គដែរធ្វើចង្ហាន់ពេលព្រឹកស្អែកញោមមើលចង្ហាន់ពេលព្រឹកស្អែកគេតម្ដើមគ្នាអស់ហើយហ្នឹងដល់ពេលទៅដល់មានឯណាប្រសង500អង្គគេទទួលអស់ហើយគណៈកម្មការចាត់ចែងបន់ហ្នឹងថានោះនៅសល់តែមួយព្រះអង្គហើយមួយព្រះអង្គនោះណាគេញោមព្រះគឺប្រពុតណែចាំចាំចាំបន់ហ្នឹងធ្វើបន់ចំពោះប្រពុតញោមមើលដល់អញ្ចឹងក៏និមន្តប្រពុតធ្វើទៀនចំពោះប្រពុតគឺបានបន់ទឿនហន់ក្នុងពេលបច្ចុប្បន្នគឺមាននប់នោះក្រោយពីធ្វើបន់ហើយស្រាប់តែមានហ្មងញោមណាទ្រព្យសម្បត្តិคลายទៅជាមហាសទ្ធិសពគ្រប់ប្រការដោយសារបន់វាជួយក្នុងបច្ចុប្បន្នហ្នឹងគឺធ្វើបន់ចំពោះព្រះអរហន្តហើយបើធ្វើបន់បច្ចុប្បន្នញោមតរោព្រះអរហន្តពីណាមកញោមតរោលោកជាតរោលោកល្អណាបានសិតតែបឋជជួនហ្នឹងទាំងញោមទាំងអាត្មាបឋជជួនដូចគ្នាតើគ្រាន់តែអាត្មាជាអ្នកបួសវាគ្រាន់បើជាញោមតិចតែមានប្រពន្ធកូនណាមានអីសពគ្រប់ហើយអាត្មានេះអត់ទេញោមមើលបួស20ឆ្នាំហើយដែរមានអីអីគេ20ឆ្នាំជាងហើយវាគ្រាន់ជាញោមតិចប៉ុន្តែប្រថុយជួនដូចតែគ្នាអញ្ចឹងញោមតរោព្រះអរហន្តពីណាមកញោមញោមតណោះវឹកនោះมันមានព្រះអរហន្តពោះលោកនោះល្អណាស់ញឿពីលោកអូរំទុំសគួតសកុំតែល្អហើយរឿងរំទុំសគួតសកុំនោះប៉ុន្តែចិត្តយើងមើលចិត្តផងញោមជួនអីចិត្តលោកនោះរំទុំតមុខញោមទេញោមអើយជួយអាត្មាអញ្ចេះអញ្ចោប្រមូលតបច្ច័យគ្មានតែជួយញាតញោមវិញទេញាតញោមតរិគុណអើយជួយកណាផងកណាកំពុងអាការតុកទេអានោះរឿងរបស់ញោមតាឃើញហ៎ហួយការតរិគុណការតុកក៏កណាជួយណែលោកសប្ងៃវាអញ្ចឹងញោមអាត្មាដោយសារឃើញសង្គមការຕົកឃើញប្រទេសជាតិវាដល់នៅសេចក្តីអន្តរាយញោមមើលដើមឈើក៏អស់សម្បត្តិធនធានធម្មជាតិក៏បាត់បង់ទឹកដីញោមលឺហើយឃើញតាមអ៊ីនធឺណិតក៏យកខាងកើតក៏យកខាងលិចដល់អញ្ចឹងយើងទៅជួយដល់ទៅជួយអញ្ចឹងគេថាលោកនឹងមិនមែនព្រះអរហន្តទេវើយកុំធ្វើបន់កុំឲ្យវឹកនៅអាត្មាថាអើត្រូវហើយព្រោះអាត្មាមិនមែនព្រះអរហន្តទេអាត្មានោះព្រះអរហាមញោមព្រះអរហាមដោយសារតែព្រះអរហាមនឹងឯងបានជាវាដើររហាមរហាមយ៉ាងរហូតយ៉ាងទៅដើរជួយញាតញោមជួយពុទ្ធបរិស័ទហោញាតញោមប្រគេនបច្ច័យណាបូជាធម៌ទេសនាអីចេះអីចេះអីចេះចេះទៅសពគ្រប់សូត្រមន្តទេសនាបានបច្ច័យមកជួយខ្លួនឯងមួយចំណិតចិញ្ចឹមណាគ្រូសាញាតញោមគឺចៅតាមេត្តាបិតាពួកប្រសងមានតួនាទីទំនុកបំរុងថែរក្សាញោមបានញោមអត់មានបាបទេប្រសងអាចទៅបិណ្ឌបាតចិញ្ចឹមញោមបានណាញោមអញ្ចឹងប្រសងក៏មានតួនាទីតបគុណសងគុណញោមមួយចំណិតទៅញាតមិត្តណាឆ្ងាយចិត្តមួយចំណិតទៅជួយសង្គមជាតិមកចំណិតទៅជួយសាសនាកសាងវត្តអារាមមកចំណិតទៅញោមឃើញទេអញ្ចឹង
មជ្ឈណត្ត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 អញ្ចឹងគេហៅថាសង្ឃៈធម៌ណាសង្គ្រោះគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកហើយញោមញាតក៏ដូចគ្នាដែរញោមឃើញទេអូថ្ងៃនេះញោមមកវត្តនេះមជ្ឈណត្តអើណាឃើញទេអូបនការសាមគ្គីវត្តសន្តិវណ្ណារាមវិញសើហើយមជ្ឈណត្តញោមថាណោផ្កាខ្ញុំកណានោះណាដាក់មជ្ឈណត្តមកដើមដោះចេញមកមានក្តាស់100ក្តាស់10ក្តាស់50អីចឹងផ្កាឥឡូវវាស្រួលណាស់ញោមស្រួលដាំហើយក៏ស្រួលដោះដែរញោមឃើញគឺផ្កាបនគឺផ្កាប្រាក់គឺផ្កាហេរញ្ញវត្ថុអញ្ចឹងបនផ្កាហ្នឹងគឺបើយើងនិយាយទៅវែងឆ្ងាយណាស់ញោមអាត្មាមិនចង់និយាយទេតែនិយាយចេះតែវែងហើយធัวហ្នឹងមិនចេះជាប់បញ្ញោមនេះចេះតែមុខជូរចេះមិនហ៊ានល្អូទេសុខចិត្តមុខជូរធុញណាយូរយូរម៉េចអូដូច្នេះកុំឲ្យវាយូរពេកណាតែលោញោមអង្គុយដេកទៅក៏បាត់ធัวទៅណាអញ្ចឹងធัวទេសនាអាត្មាសំដែងថ្លែងមកក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីរីអង្គាទំនុកបំរងវត្តសន្តិវណ្ណារាមវត្តចាស់ហ្នឹងហើយវត្តចាស់វត្តថ្មីហ្នឹងឯងញោមវត្តតូចវត្តធំវត្តអញវត្តឯងសពគ្រប់កន្លែងហ្នឹងឯងប៉ុន្តែសូមឲ្យវត្តទាំងអស់គឺមានវត្តប្រតិបត្តិកសាងវត្តប្រតិបត្តិម្នាក់ម្នាក់ឲ្យមានវត្តក្នុងខ្លួនគ្រប់គ្នាណាញោមបានវាអត់ចេះទាស់គ្នាអត់ចេះបែកបាក់គ្នាគឺវត្តប្រតិបត្តិញោមហើយវត្តប្រតិបត្តិគឺវាបានបន់បានអនុសង្ឃគ្រប់ទីកន្លែងអញ្ចឹងខ្មែរគ្នាឯងឲ្យចេះស្រឡាញ់គ្នាចេះរួមសាមគ្គីគ្នាចេះជួយកសាងជាតិសាសនាទឹកដីប្រៃប្រសាយើងចាប់ពីពេលនេះតរៀងទៅកុំឲ្យបែកបាក់គ្នាទៀតហើយម្យ៉ាងសូមឲ្យពុទ្ធពល4ប្រការយុវណៈសុខៈពលៈព្រមទាំងសម្បត្តិ3មនុស្សទេពតាព្រះនិព្វានកើតមានដល់ញោមញាតទាំងឡាយបានសុខសប្បាយសពកាលសពវេលាសូមអនុមោទនីអយ៉ាងធម្មទេនសម្មតាធរទេសនាអាត្មាភាពលើកឡើងមកសម្ដែងថ្លែងជូនជាសម្ដាប់ត្រង់ត្រាប់កើតជាបុណ្យកុសលនៅពេលនេះសន្មតថាជាប់ដោយបរិបូរអេវ៉ាំង